សូមជូនរឿងហុងមៀសកាលពីព្រេងនាយមានគ្រួសារដ៏ក្រីក្រមួយរស់នៅក្នុងភូមិដាច់ស្រយាលបន្ទាប់ពីឪពុកបានចែកឋានទៅម្ដាយនិងកូនស្រីទាំង3ត្រូវរស់នៅយ៉ាងលំបាកវេទនារកព្រឹកខ្វះល្ងាចចំណែកឯឪពុកដែលបានស្លាប់ទៅនោះដោយសារផលបុណ្យក៏បានទៅចាប់កំណើតជាសត្វហុងមៀសដ៏ស្រស់ស្អាតហុងមៀសនៅតែចងចាំជាតិកំណើតរបស់ខ្លួននិងនឹករលឹកដល់ប្រពន្ធកូនជានិច្ចថ្ងៃមួយដោយក្តីអាណិតអាស្រោដល់ក្រុមគ្រួសារដែលកំពុងលំបាកហុងមៀសក៏សម្រេចចិត្តហោះចុះមកឋានកណ្ដាលដើម្បីជួយសង្គ្រោះពួកគេភ្លាមនោះស្រាប់តែមានពន្លឺពណ៌មាសចាំងជាក់ពេញផ្ទះម្ដាយនិងកូនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពេលឃើញសត្វហុងដ៏អស្ចារ្យមួយមកទុំនៅចំពោះមុខហុងមៀសបាននិយាយប្រាប់ថាបងគឺជាប្តីនិងជាឪពុករបស់ពួកអ្នកបងមកនេះដើម្បីជួយពួកអ្នកឲ្យរួចផុតពីភាពលំបាកក្រីក្រចូលពួកអ្នកយកស្លាបមាសមួយនេះទៅចុះក៏ហុងមៀសបានដកស្លាបមាសមួយសន្សៃពីខ្លួនឲ្យទៅប្រពន្ធរបស់ខ្លួនដោយក្តីមេត្តានាងបានយករោមមាសនោះទៅលក់នៅផ្សារអ្នកភូមិនិងឈ្មួញមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះរបស់ដ៏មានតម្លៃនេះពួកគេទទួលបានប្រាក់កាសជាច្រើនចាប់ពីពេលនោះមកគ្រួសារដែលធ្លាប់តែក្រីក្រក៏ចាប់ផ្ដើមមានជីវភាពធូរធារសុខសាន្តត្រានហុងមៀសតែងតែមកលេងនិងផ្ដល់រោមមាសឲ្យពួកគេម្ដងមួយជាប្រចាំកូនស្រឡាញ់និងដឹងគុណឪពុករបស់ពួកគេណាស់ប៉ុន្តែពេលដែលជីវភាពធូរធារហើយចិត្តលោភលន់របស់នាងជាប្រពន្ធក៏ចាប់ផ្ដើមកើតឡើងនាងបានគិតថាថ្ងៃណាបើវាហោះទៅបាត់យើងមុខជាអស់រោមមាសមិនខានទេគួរតាចាប់វាដករោមយកឲ្យអស់តែម្ដងទៅប៉ុន្តែកូនបានហាមឃាត់ដាច់អហង្ការទោះបីជាកូនហាមឃាត់ក៏ម្ដាយនៅតែចិញ្ចឹមចិត្តចង់បានដដែលថ្ងៃមួយគាត់បានរៀបចំផែនការដើម្បីចាប់ហុងមៀសពេលហុងមៀសហោះមកលេងด้วยសុបមួយដងវាមិនបានដឹងថាមានគ្រោះថ្នាក់កំពុងរង់ចាំឡើយភ្លាមនោះនាងជាប្រពន្ធក៏ស្ទុះទៅចាប់សត្វហុងនោះដោយចិត្តលោភលន់នាងបានចាប់ដករោមចេញពីខ្លួនហុងដោយមិនមានក្តីមេត្តាកូនបានត្រឹមតែយំដោយក្តីអាណិតហុងដែលត្រូវគេដករោមអស់ក៏ឈឺចាប់យ៉ាងខ្លាំងនិងបាត់បង់ភាពអស្ចារ្យរបស់ខ្លួនប៉ុន្តែអ្វីដែលនឹកស្មានមិនដល់នោះគឺដោយសារតែការលោភលន់រោមដែលធ្លាប់តែជាមាសក៏ប្រែទៅជារោមសត្វធម្មតាដែលមិនមានតម្លៃនាងក៏យកហុងនោះទៅដាក់ចិញ្ចឹមនៅខឿងពាំងមួយដើម្បីរងចាំឲ្យរោមដុះមកវិញដោយសង្ឃឹមថាវានឹងคล้ายទៅជាមាសទៀតកូនស្រីទាំង3បានមើលថែឪពុករបស់ពួកគេយ៉ាងយកចិត្តទុកដាក់លូតពេលរោមថ្មីដោះមកវិញវាបានត្រឹមតែជារោមពណ៌សធម្មតាមិនមែនជាមាសដូចមុនទៀតឡើយនៅពេលរោមដោះពេញលេញហើយហុងនោះក៏ហោះចេញទៅបាត់ជារៀងរហូតមិនដែលត្រឡប់មកវិញទៀតឡើយគ្រួសារនោះក៏បាត់បង់ប្រភពចំណូលហើយត្រូវរស់នៅដោយសោកស្ដាយដោយសារទង្វើលោភលន់របស់ខ្លួនរឿងនេះអប់រំយើងថាកុំឲ្យមានចិត្តលោភលន់ហួសប្រមាណដោយពាក្យចាស់លោកថាការចង់បានហួសហេតុពេកនឹងតែងតែនាំមកនូវក្តីវិនាសមយ៉ាងទៀតយើងត្រូវចេះស្កប់ស្កល់និងពេញចិត្តនឹងអ្វីដែលខ្លួនមាននេះជាមេរៀនដ៏ល្អសម្រាប់ដាស់តឿនចិត្តគ្រប់រូបកុំឲ្យមានគ្រោះដោយសារតែទ្រព្យចប់ដោយបរិបូរណ៍សូមជួយ Subscribe និងដាក់សញ្ញាកណ្ដឹងផងសូមអរគុណ